គមប្រិយមិត្តមកកាន់សិភើមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសិភើប្រភពប្រាជ្ញាហើយនោះមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅក្នុងវគ្គសារៈសំខាន់នៃឆ្នាំដំបូងជាបន្តគាត់ជាសិស្សរៀនឆាប់យល់តើមានសារៈសំខាន់ប៉ុណ្ណាចំពោះរយៈពេល3ឬ4ឆ្នាំដំបូងមុនពេលដែលក្មេងៗចាប់ផ្ដើមចូលរៀននោះអាចនិយាយដោយពាក្យតែមួយគឺថាសំខាន់ខ្លាំងណាស់ចិត្តវិទូជាច្រើននិយាយថាក្មេងអាចទទួលបានចំណេះដឹង 50%នៅពេលគេអាយុ3ឆ្នាំនឹងទទួលបាន 75% នៅពេលដែលគេមានអាយុ7ឆ្នាំកូនក្មេងរៀនពីអាកប្បកិរិយាការឆ្លើយតបនិងចរិតលក្ខណៈគេចាប់ផ្ដើមវិវត្តជាវិជ្ជមាននិងអវិជ្ជមានដោយមោទនភាពផ្ទាល់ខ្លួនគេរៀនពីកម្រិតដែលគួរឬមិនគួរធ្វើប៉ុន្មានខែដំបូងបន្ទាប់ពីគេកើតមកគេចាប់ផ្ដើមយល់ថាគេអាចរំខានឪពុកម្ដាយរបស់គេប៉ុណ្ណារហូតទាល់តែពួកគេឆ្លើយតបមុនពេលដែលគេចេះនិយាយគេក៏ដឹងហើយថាម្ដាយរបស់គេនិយាយឃ្លាថាកុំធ្វើអានឹងប៉ុន្មានដងមុនពេលដែលម្ដាយមកផ្ទះឬវាយដៃគាត់នោះក្មេងៗក៏កំពុងតែរៀនពីតម្លៃខាងសីលធម៌និងប្រលឹងវិញ្ញាណផងដែរចិត្តវិទូប៉ូលវូដនិយាយថាលុះត្រាតែយើងអប់រំក្មេងតូចៗឲ្យមានគំរូសិលធម៌ដ៏ពិតប្រាកដពេលដែលគេមានអាយុ5ឬ6ឆ្នាំនោះមានន័យថាយើងមានកិច្ចការដ៏ពិបាកណាស់លោកបណ្ឌិតជឹមដុបសិនជាអ្នកនិពន្ធសៀវភៅហ៊ានដាក់ពិន័យ Dare to Disciplines លោកក៏ជាសាស្ត្រាចារ្យជំនួយផ្នែកពេទ្យកុមារនៅសាលាពេទ្យ California ភាគខាងត្បូងក្នុងរដ្ឋ Los Angeles លោកយល់ថាក្មេងៗទោះបីជាមានអាយុតែ3ឬ4ឆ្នាំប៉ុណ្ណោះក៏អាចយល់ថាអ្នកដទៃផ្សេងទៀតគិតថាគេស្អាតឬអាក្រក់ដែរមនុស្សសរសើរក្មេងណាដែលស្អាតតែគេសើចចំអកឬបដិសេធក្មេងណាដែលមិនស្អាតដូចជារឿងអ្នកណាជាមិត្តខ្ញុំដែលនិទានពីកូនកង្កែបដ៏ស្រស់ស្អាតនិងគិញគក់ដែលមានរូបអាក្រក់តែឥឡូវមានការអនុវត្តជាថ្មីឡើងវិញតាមគំនិតលោកដុបសិនគាត់គិតថាក្មេងណាដែលមានរូបរាងស្អាតគេមានភាពខ្វះខាតអស់មួយជីវិតគេគាត់បន្ទោសដល់សង្គមដែលញៀនខាងការរួមភេទដែលសង្កត់ធ្ងន់ទៅលើលក្ខណៈខាងក្រៅរបស់កុមារជាជាងអ្វីដែលមាននៅក្នុងចិត្តរបស់គេតើឪពុកម្ដាយធ្វើដូចម្ដេចដើម្បីឲ្យការល្អបំផុតចេញមកពីកូនកូនបានចិត្តវិទូជាច្រើនយល់ស្របថាក្មេងមិនរងចាំរហូតដល់ពេលគេចាប់ផ្ដើមចូលសាលារៀននោះទេគឺគេចាប់ផ្ដើមរៀនតាំងពីថ្ងៃចាប់កំណើតមកម្លេះនៅយប់ដែលយើងយកកូនស្រីរបស់យើងចេញពីមន្ទីរពេទ្យមកផ្ទះខ្ញុំបានរៀនមេរៀនដ៏សំខាន់មួយប្រពន្ធរបស់ខ្ញុំស្ទើរស្លាប់ពេលសម្រាលកូនស្រីនោះហើយពេលដែលគាត់នឹងកូនស្រីត្រឡប់មកផ្ទះវិញនៅយប់ដំបូងនោះខ្ញុំត្រូវបដូរវេនគ្នាថែរក្សា
ដើម្បីជួយប្រពន្ធខ្ញុំមើលនេះជាឪពុកដែលនៅក្មេងហើយឆ្កឹងមានទំលាប់និងបរិស្ថាននោះនៅឡើយក៏មិនបានដឹងពីការដោះដូរខោទឹកនោមទារកយ៉ាងម៉េចទេពេលនោះប្រហែលជាម៉ោង10គឺបន្ទាប់ពីសាច់ញាតិជិតដិតចេញទៅផ្ទះគេវិញហើយខ្ញុំត្រូវទទួលខុសត្រូវតែម្នាក់ឯងពីម៉ោង10រហូតដល់ពាក់កណ្ដាលអាត្រៀតទារកនោះដេកលក់ហើយបន្ទាប់មកគេក៏ចាប់ផ្ដើមយំខ្ញុំមិនអាចលួងគេឲ្យបាត់យំសោះខ្ញុំបានទូរស័ព្ទទៅកាន់មន្ទីរពេទ្យតែគេគ្រាន់តែប្រាប់ថាលោកត្រូវរងចាំរហូតដល់ភ្លឺឡើងទើបលោកអាចតាក់ទងគ្រូពេទ្យបានខ្ញុំគិតថាខ្ញុំមិនអាចទ្រាំរហូតដល់ភ្លឺបានទេប៉ុន្តែពេលព្រឹកព្រលឹមខ្ញុំបានរៀនមេរៀនយ៉ាងសំខាន់ដំបូងក្នុងការធ្វើជាឪពុកខ្ញុំបានរៀនថាប្រសិនបើខ្ញុំឱបទារកនៅគៀកខ្លួនខ្ញុំបីផ្អឹបនឹងទ្រូងខ្ញុំទារកនោះនឹងចាប់ផ្ដើមមានអារម្មណ៍ស្រាក់ស្រានហើយគិតថាខ្លួនមានសវត្ថភាពប៉ុន្តែប្រសិនបើខ្ញុំបីទារកនោះដូចជាការអោបអ្វីមួយជាឆ្កងឬមិនទំនងខ្ញុំមិនអាចធ្វើឲ្យទារកមានអារម្មណ៍កក់ក្ដៅឬមានអារម្មណ៍ថាគ្មានសវត្ថភាពរួចគេក៏ឆ្លើយតបមកវិញតាមរយៈការស្រែកយំចាប់តាំងពីថ្ងៃដែលកូនកើតមកក្នុងគ្រួសារមួយគេចាប់ផ្ដើមរៀនពីឪពុកម្ដាយរបស់គេចាប់ពីប៉ុន្មានខែដំបូងបន្ទាប់ពីគេកើតមកគេចាប់ផ្ដើមវិវត្តខាងអត្តចរិតនិងបុគ្គលិកលក្ខណៈផ្សេងៗដែលនឹងនៅដិតជាប់ជាមួយគេអស់មួយជីវិតបាទមេរៀនថ្ងៃនេះស្ដីពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គសារៈសំខាន់នៃឆ្នាំដំបូងសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបពំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ